ខ្ញុំករណាវិជ្ជបណ្ឌិតម៉ៅមានយន្តសូមក្រាបថ្វាយបង្គំព្រះថេរានិងថេរៈគ្រប់អង្គនិងជំរាបសួរឯកឧត្តមលោកជំទាវលោកស្រីនាងកញ្ញាបងប្អូនកូនចៅទាំងអស់ថ្ងៃនេះខ្ញុំនឹងឆ្លើយសំណួរមួយទៀតតកតងជាមួយនឹង comment សួរថាcomment សួរថាលោកគ្រូតើការចងរបៀបថ្មីរបស់លោកគ្រូដែលផ្សាយដែលនិយាយវីដេអូមុនហ្នឹងតើវាកើតវាព្យាបាលចងដាច់ហើយវាកើតឡើងវិញអត់ដូចវីដេអូមុនដែរវីដេអូមុនខ្ញុំធ្លាប់ឆ្លើយថាយើងត្រូវដឹងហ៊ុនគូតយើងជំរងនៃហ៊ុនគូតរបស់យើងហ្នឹងមានឬដួងប្រមាណបើយើងដឹងហើយជួនកាលយើងចងបាន2បាន1បាន2ហ្នឹងយើងឈឺហើមឈឺអញ្ចឹងមាន1មាន2ហើយយើងចងតែប៉ុណ្្នឹងទៅវាដាច់ជ្រុះតែប៉ុណ្្នឹងទៅគឺมันអាចកំណត់ថាវាអត់កើតឡើងវិញទេវាមិនកើតអាកន្លែងយើងចងហ្នឹងទេវាអត់កើតទេតែវាអាចកើតទៅកន្លែងដែលយើងអត់បានធ្វើវាណាជាធម្មតាវានៅសល់អាកន្លែងហ្នឹងតែយើងក្តៀនញឹកពេកពិបាកបត់ជើងជាពិសេសអ្នកដែលកាន់ទូរស័ព្ទចូលប្រគុណណាដែលកាន់ទូរស័ព្ទចូលប្រគុណមិនមែនមកពីកាន់ទូរស័ព្ទចូលប្រគុណហ្នឹងទេមកពីអ្នកហ្នឹងទៅអង្គុយលើប្រគុណហ្នឹងកាន់ទូរស័ព្ទមើលអញ្ចឹងចេះប្រឹងជុះអញ្ចឹងណាអង្គុយប្រឹងទៅឬដងបាតវាកើតឡើងដោយសារមណ្ឌលសរសៃឈាមដែលវាប៉ោងនៅកន្លែងរុនបាតរបស់យើងហ្នឹងដោយសារការប្រឹងឬដោយសារការអង្គុយអញ្ចឹងទៅមានតែមួយទេដែលមិនតាក់ទងជាមួយនឹងការអង្គុយគឺ thrombosis អាចតាក់ទងជាមួយនឹងការហើមឈឺភ្លាមៗណាមានឬដងអាហ្នឹងគេហៅថាវាជាពិសេសក៏បានដែរអាហ្នឹងតាក់ទងជាមួយការអង្គុយឬក៏ឈរអាហ្នឹងហើមឈឺលឿនអាឬដងដែលយើងប៉ោងអង្គុយយូរនឹងប៉ោងណាវាអត់សូវឈឺទេវាប៉ោងថ្ងៃទីរហូតដល់យើងខ្វះអនាម័យច្រើនខ្វះអនាម័យយូរអញ្ចឹងទៅយើងអាចធ្វើឲ្យលំងាស់អីចឹងទៅអាហ្នឹងអាចធ្វើឲ្យហើមឈឺប្រភេទហ្នឹងកម្រដែលយើងមានមកទាំងអស់ណាអញ្ចឹងគេចងបាន12បាន13វាអស់តែប៉ុណ្ណានៅអាកន្លែងផ្សេងហ្នឹងគ្រូពេទ្យគេផ្ដាំឲ្យថាកុំឲ្យក្តៀនទៀតកុំឲ្យប្រឹងទៀតកុំឲ្យកាន់ទូរស័ព្ទចូលប្រគុណនេះទៀតកុំឲ្យកាន់កសែតពីមុនណាជំនាន់9ជាង2000អីណា2000 2001 2002ហ្នឹងកសែតសវូណាកាន់កសែតចូលប្រគុណម្ដងកន្លះម៉ោងអានោះជាមូលហេតុដែលធ្វើឲ្យកើតរីដុងបាទសំខាន់អានោះគឺសំខាន់ហើយអង្គុយយូរក្តៀនយូរប្រឹងនៅ